សូមគោរពជម្រាបសួរអតិជន333អូតូទីគោរពពុកម៉ែទីស្រឡាញ់បាទថ្ងៃនេះឃ្លាំង333អូតូមានរថយន្តមួយគ្រឿងទៀតហើយជូនបងប្អូនបាទជាប្រភេទរថយន្ត Pick up Mazda BT50 Eclipse ឆ្នាំផលិត2018ពណ៌សម៉ាស៊ីន 3.2 អូតូកាបីតាហើយចង់បញ្ជាក់បងប្អូនថារថយន្តមួយគ្រឿងនេះឃ្លាំងយកខ្ញុំទៅប្រកាសផ្ទាល់ពីម្ចាស់ដើមទេបាទម្ចាស់ដើមទី1តែម្ដងបងប្អូនបាទជួយមើលរថយន្តមកជុំជាមួយខ្ញុំបាទបាទថ្មីមែនតើបងប្អូនបាទម្ចាស់គាត់ប្រើថារថយន្តនេះបាទទឹកថ្នាំស៊ីនមកជុំអត់មានជាចូលកន្លែងណាទេបងប្អូនបាទថ្មីក្នុងក្រៅក្លុកលីតថ្មីទាំងអស់បងប្អូនស្បែកពុះនៅថ្មី original ដូចទឹមកោះកេះជាមួយបងប្អូនសម្រាប់បងប្អូនដែលកំពុងស្វែងរករថយន្ត Pick up តម្លៃ 20,000 ជាងមកមើលរថយន្តមួយគ្រឿងនេះពិតជាមិនខុសចិត្តទេបាទពុកម៉ែបងប្អូនអាចទិញជាលុយសុទ្ធក៏បានបង់រំលោះក៏បានឬក៏វាយដូរជាមួយរថយន្តពុកម៉ែបងប្អូនបាទពួកពូនបងប្អូនមកមុនបានមុនបាទថ្មីមែនតើជួយមើលដល់ឃ្លាំងបងប្អូនបាទទីតាំងនៅតាមបណ្ដោយព្រះជាលេខ3ជិតស្ពានអាកាសចោមចៅបាទសូមអរគុណ